សូមគោរពជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈពេលនេះខ្ញុំបាទរិទ្ធអរុណាទីសូមជម្រាបជូននូវមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗសម្រាប់ថ្ងៃប្រហ័ស14កើតខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2562គឺត្រូវនឹងថ្ងៃប្រហ័សទី18ខែមេសាឆ្នាំ2019ដែលមានដូចតទៅនេះសម្តេចហ៊ុនសែនបានមានប្រសាសន៍ថាចូលឆ្នាំ3ថ្ងៃបានបញ្ចប់ដោយក្តីរីករាយទូទាំងប្រទេសសូមប្រជាពលរដ្ឋបើកបរប្រុងប្រយ័ត្នបំផុត3ថ្ងៃបុណ្យចូលឆ្នាំខ្មែរភ្ញៀវជាតិអន្តរជាតិប្រមាណ7លាននាក់ដើរលេងកំសាន្តចូលក្នុងព្រឹត្តិការណ៍សង្ក្រាន្តនិងតាមរមណីយដ្ឋាននានានៅកម្ពុជាអញ្ញាធិការខេត្តត្បូងឃ្មុំរៀបចំសង្ក្រាន្តត្បូងឃ្មុំលើកទី1ដើម្បីអបអរសាទរចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំកុលឯកសារពុទ្ធសករាជ2563គ្រិស្តសករាជ2019សប្បុរសជនចែកអំណោយជាសម្ភារៈសិក្សានិងថវិកាដល់ជនចាស់ជរានិងប្រជាពលរដ្ឋព្រមទាំងសិស្សានុសិស្សសាលាបឋមសិក្សាជីរោកណ្ដាលក្នុងឃុំជីរោស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំយ៉ាងហោចណាស់មានមនុស្ស5នាក់បានស្លាប់និងបាត់ខ្លួន17នាក់ក្នុងទឹកភ្លៀងធ្លាក់ខ្លាំងបង្កជាទឹកជំនន់នាភាគខាងលិចប្រទេសអាហ្វហ្គានីស្ថានលោកម៉ាក្រុងបានសន្យាធ្វើការកសាងឡើងវិញនៅវិហារណូត្រដាមដ៏ស្រស់ស្អាតក្នុងរយៈពេល5ឆ្នាំខាងមុខការបោះឆ្នោតបានបើកដំណើរការនៅក្នុងការបោះឆ្នោតដ៏ធំបំផុតដែលមិនធ្លាប់មានរបស់ប្រទេសឥណ្ឌូនេស៊ី